Good morning. Ini ku piprek berlem admin menuh teh. Yang dah bay temu presoria yang ye mencuri lang telu. Dah kat dek sak. មកមានលីសាមានប៊ីកម៉ាម៉ាប៊ីកតាតាមកដែរដើម្បីទៅមើលព្រះសូរិយារះត្រជាក់ស្រួលណាស់គឺលឺសូទឹកជំតគ្រួងគ្រោមក្រៀមក្រៀងអត់បងអើងមានលិសាគេនាំគ្នាមកថតព្រះសូរិយារះអូយមកទៅស្អាតណាស់នេះរលកបាក់ក្រំក្រំទៀតអឺអស់គ្នាមកទស្សនាកំសាន្តជាមួយខ្ញុំទាំងអស់គ្នាហើយបងយើងមើលពីលើ building មកឃើញថាពលឺព្រះអាទិត្យវាបានជះមកច្រើនមកលើផ្ទៃទឹកមកយើងមើលទីនេះគឺវាអត់សូវជះទេមកឃើញរលកក្រំក្រំមកហើយនេះណាតែសេអីមួយទៀតណាតែសេតែសេឲ្យធំតែសេតូចមើលអត់ឃើញទេសេតូចតូចមើលអត់ឃើញសេតូចពេកមើលទឹកសមុទ្រក្រំក្រំស្មូតល្អដើរទៅដីខ្សាច់វាស្មូតរៀបល្អណាស ta chụp thọ đấy nó đa tới thằng nó one walk miền là trạ to rực láng khi mà chu đang bay sầm át nơi sầm ram tên ở miền sầm ram phong khi nơi tai mà chuមើលរលកក្រំក្រំ
ហើយទស្សនាកំសាន្តនិងស្ដាប់ទឹកសមុទ្រទាំងអស់គ្នាព្រឹកនេះជាព្រឹកចុងក្រោយហើយដែលពួកយើងមកលេងសមុទ្រហើយថ្ងៃនេះនឹងចាក់ចេញពីអូតែលហើយជាម៉ោង10 check out ហើយពូនខ្ញុំលឹមលឹមពងតាថតទឹកសមុទ្រហើយនឹងថតថ្ងៃរះផងដែរខ្យល់ត្រជាក់ល្អណាស់ជាក់ស្រើបតែម្ដងជាក់ស្រួលមិនជាក់ពិបាកទេគឺត្រជាក់ស្រួលThank you.
sao vừa phong tài cu sẽ về tê scam of peep. Huh? I spelled my Instagram name wrong. Which one? I spelled it wrong. Oh. Okay, go ahead. We tha wrong. Now we say mui tiet. You pung to say. Thought I be mui tiet. Mùa dây á, thưa dô ca nó cả đa rồi mất. Đạp tức sẽ mất mấy đá ấy. Ngày rẻ đôi ạt sâu chiếc và lưu lỡ sao. Chạy bên tên. Chạy sâu tầm mà chào sẽ mất. Đây là lộ bọ cơm cơm. Ready? Okay. Take picture, Lisa. Take.
clean your butt. Ya, serul nah. Serul. Take a walk. Tak cial kram kram. ตาเวียปุ้งแต่มือรูปวิทาดอะไรเวียมันยัง น่าเกียร์กระปุ้งอันนี้เตียบมือนู้นเตียบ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 เตาไว้เนี่ย นางไงวีดีโอนี่เมียนประมาณปนนะไอ้เนื้อเปรักเนื้อไอ้สมบัติไงตีมาไพ่ใครผมมวยไงไพ่วีปอนไพ่ปีสักสบายตั้งอ๋อคนนี้นางไงนางตู้สนานเดือดบรรเทา